ជំរាបសួរបង បាទជំរាបសួរ បាទបងបងមានឈ្មោះអីដែរបង ថៃរ៉ន បងមានអាយុប្រហែលហើយបង អាយុ30 បងនៅនេះគេហៅភូមិឃុំស្រុកអីដែរបង ភូមិរងស្នោឃុំដងពោស្រុកមាសហែកខេត្តស្វាយរៀង ចង់ដឹងថាបងពីមុនបងមិនទាន់បានប្រើផលិតផលណាកូស៊ីហ្នឹងបងមានបញ្ហាអាឡែស៊ីអីខ្លះបង លាក់ស៊ីច្រមុះ ហើយអាឡែស៊ីច្រមុះបងហ្នឹងធ្វើទុកមិនដែរបងជួយរៀបរាប់ឲ្យអស់តិចមើល ឈឺ បង ក្បាលវិលមុខក្តាស់ ឈឺក្បាលវិលមុខក្តាស់ បាទ គេងអីស្រួលឬក៏អត់ទេបង គេងទៅថប់ថប់ គេងទៅថប់ថប់ទាំងហើមហ៎បង បាទ ហើយមានធ្វើទុកអីផ្សេងពីហ្នឹងទៀតទេបង អត់ទេបងអត់ អត់មានលមាស់ភ្នែកលមាស់ត្រចៀកអីទេបង អត់ទេបងអត់ទេ ជុះហូបរបស់ផ្អាប់ហូបអីផ្សេងអីយើងហូបរបស់ត្រចៀកអីបានទេតកអី ជាក់បាន ត្រចៀកបានហ៎បង រៀងក្តាស់ ហើយបងបងប្រើផលិតផលណាកូស៊ីហ្នឹងប្រហែលថ្ងៃបងដឹងពីប្រសិទ្ធភាព 5ថ្ងៃបង បងប្រើបាន5ថ្ងៃដឹងពីប្រសិទ្ធភាពហ៎ បាទបាទ អញ្ចឹងបងដឹងទៅថាដឹងប្រសិទ្ធភាពហ្នឹងវាមិនវិញបងធូរមិនឬក៏មិន ធូរលេខសូវក្តាស់ លែងសូវក្តាស់ ជារៀងគ្រាន់បើជាងកលមុន ជុះពីមុនហ្នឹងធ្វើទុកមិនទៅ កលមុនធ្វើទុកក្តាស់ឈឺក្បាលវិលមុខ ក្តាស់ឈឺក្បាលវិលមុខ បាទ អត់មានអីផ្សេងពីហ្នឹងទៀតទេបងពេលបងប្រើថ្នាំហ្នឹងហើយគេងទៅស្រួលអញ្ចឹងបង បាទបាទ ជុះមុននឹងប្រើបងបងគេងឬក៏អីចឹងបងគេងស្រួលអត់មុននឹងបង អត់បងអត់អត់ស្រួលទេ ពេលអត់ទាន់បានប្រើបងគេងអត់បានចេះតែក្តាស់វិលមុខ បាទ ចឹងហ៎បង ហ្នឹងហើយ ឈឺក្បាល ហូចបោ ចឹងបច្ចុប្បន្នបងប្រើអស់ប្រមាណកំប៉ុងហើយបង តែអស់ពីរ បងប្រើអស់ពីរហ្នឹងបងជាទៅលើអីខ្លះបងជួយបញ្ជាក់ឲ្យបាន ជាឈឺក្បាលវិលមុខក្តាស់ តែឈឺក្បាលវិលមុខក្តាស់ បាទ ចឹងបញ្ហាហ្នឹងបាត់ជាហើយចឹងបង បាទជាហើយជាតិដាច់ហើយ ចឹងបងហូបអីក៏បានលែងមានបញ្ហាអីហ៎ចឹង បាទ បងហូបអីខ្លះដែលហូបទៅអត់ធ្វើទុកហ៎ ហូបទឹកកកហូបបោះអាប់បោះអីហ្នឹងរឿងហឹររឿងអីអត់អត់អត់អីទេ អាកាសធាតុប្រែប្រួលអីលែងធ្វើទុកទាំងអស់ហើយបង ធ្វើទុកហ៎ អញ្ចឹងបងជាចុងក្រោយបងមានពាក្យពេចន៍អីផ្ដាំផ្ញើទៅពុកម៉ែបងប្អូនណា ពុកម៉ែបងប្អូនបើចង់ជាឈឺក្បាលមុខដាក់ដាក់ស៊ីច្រមុះហ្នឹងក៏ប្រើណាកូស៊ីបាទ ដូចបងអញ្ចឹង ជាដូចខ្ញុំអញ្ចឹង បាទបាទបងបាទ